សហរដ្ឋអាមេរិកបានការប្រុងប្រយ័ត្នផងប្រទេសជប៉ុនត្រូវជួបនឹងការផ្ទុះឡើងរលកថ្មីនៃជំងឺកូវីដ -19 ម្ដងទៀតជាមួយនឹងការឆ្លងថ្មីជាង24000អ្នកសវាកុមប្រិមត្តវិលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បាទប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីៗជាបន្តបន្ទាប់ទៅទៀតនោះសូមគុំផ្លិចចុច Like ឬក៏ Subscribe ម្នាក់មួយផង បានបៃតតុលបាននៅព័រមេនថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែនប្រទេសជប៉ុនត្រូវជួបនឹងការផ្ទុះឡើងនៅរលកថ្មីនៃជំងឺ Covid-19 ម្ដងទៀតជាមួយនឹងការឆ្លងថ្មីជាង2ខែរយៈពេល2ថ្ងៃចប់ៗគ្នាដែលចំនួនសរុបនៃការឆ្លងមេរោគ Covid-19 ត្រូវបានគេរាយការណ៍ប៉ះពាល់នឹងចំនួនករណីដែលបានបញ្ជាក់ប្រចាំថ្ងៃនៅក្នុងប្រទេសជប៉ុនបានកើនលើស2ខែ ដោយចំនួននៃការឆ្លងថ្មីនេះពីថ្ងៃពុទ្ធបានបំបាយករណីកំណត់ត្រាខ្ពស់ bond ផុតមិនធ្លាប់មានចាប់ពីថ្ងៃប្រហោះសัปดาห์មុនមនុស្សចំនួន233,000នាក់បានឆ្លងមេរោគ Covid-19 ហើយក៏មានអ្នកស្លាប់ដែលសារតែជំងឺ Covid-19 នេះផងដែរចំនួនអ្នកឆ្លងកានឡើងយ៉ាងឆាប់រហ័សដូចនេះត្រូវបានធ្វើ ឲ្យមានការព្រួយបារម្ភថាតើប្រព័ន្ធសុខាភិបាលនឹងអាចដោះស្រាយជាមួយនឹងចំនួនករណីដកច្រើនលឹះលប់នៅក្នុងរលកទី5 2នៃការផ្ទុះឡើងនៃជំងឺ Covid-19 របស់ប្រទេសនេះឬមួយកយ៉ាងណាតើជាយ៉ាងណាក៏ដោយជនជាតិជប៉ុនបានចាប់ផ្ដើមប្រងប្រយ័ត្ននិងបាននាំគ្នាការការពារខ្លួនបាទអ្នកបន្ថែមទៀត បន្ទាប់ពីចំនួនអ្នកឆ្លងបានបន្តកើនបានឡើងយ៉ាងគំហុកដោយការចាប់ផ្ដើមពាក់ម៉ាស់គ្រប់ពេលទោះបីជាអាកាសធាតុក្តៅក៏ដោយដូចនៅ Z បាប៊ូយ៉ាតំបន់ពាណិជ្ជកម្មដល់ឡៃលបាញនៃទីក្រុងតូក្យូឃើញមានអ្នកថ្មើរជើងស្ទើរតែទាំងអស់ពាក់ម៉ាស់ដោយពួកគេភាកច្រើនជឿថាការពាក់ម៉ាស់អាចជួយកាត់បន្ថយការរីករាលដាលនៃជំងឺកូវីដ -19 គណៈលោកវិជ្ជាបណ្ឌិតអៃឈិងគូស៊ូមិអ្នកជំនាញផ្នែកការពារក្នុងក្របខ័ណ្ឌជំងឺបាននិយាយយ៉ាងដូចនេះថាប្រទេសជប៉ុនមានរលកថ្មីនៃការផ្ទុះឡើងបន្ថែមពីលើកត្តាផ្លាស់ប្ដូរនៃវីរុស BA.5 ដែលបង្កើកលម្អឿននៃការរីករាលដាលហើយការធ្វើវេប្រទេសប្រហែលឬក៏បាក់ជិលក្នុងការការពារខ្លួនដែលបានត្រឡប់ទៅរកសកម្មភាព ការប្រើប្រាស់ជីវិតបែបធម្មតាវិញដែលជាហេតុនៅតែមានការផ្ទុះឡើងនៅបាទហើយវាក៏ជាកត្តាសំខាន់មួយដែលបង្កើនចំនួនអ្នកឆ្លងជំងឺ Covid-19 នេះផងដែរលើពីនេះទៅអ្នកបាទលើពីនេះបាទសំទោសលើពីនេះទៅទៀតចំពោះអ្នកបើកចំហសម្រាប់ភ្ញៀវទេសចរបរទេសចូលមកនិងសកម្មភាពឃោសនាបោះឆ្នោតជាមួយនឹងការ មានអ្នកចូលរូមជាច្រើនដែលទាំងអស់នេះគឺជាអំណោយផលដល់ការរីករាលដាលនៃមេរោគ Covid-19 បានល្អណាស់ហើយស្ថានភាពបច្ចុប្បន្ននេះក៏បាននាំឲ្យកើតជាសំណួរដល់រាជរដ្ឋាភិបាលថាតើរដ្ឋាភិបាលជប៉ុនអាចទប់ទល់បានដល់កម្រិតណាអញ្ចឹងបងប្អូនអោកគ្នាបាទតាកតងតឹងបញ្ហា Covid-19 ប្រជាជនខ្មែរយើងនៅជប៉ុនហ្នឹងក៏បន្តិចដែរនេះគឺជាការប៉ិន តែខ្ញុំថាបងប្អូនយើងបាទបង្កើនការប្រុងប្រយ័ត្នឲ្យមែនតេនมันមែនជារឿងលេងសើចទេបងប្អូនណាបាទកូវីដឆ្លងខ្លាំងណាស់បាទនៅជប៉ុនបាទមួយថ្ងៃជាង24000អ្នកអីហើយប្រហែលបាទបាក់ហើយនេះគឺជាការពិតបាទនេះគឺជាការពិតអញ្ចឹងតេតោងតំណឹងអត្ថបទបរិមាននេះបងប្អូនក៏មានតែប៉ុណ្ណាដែរជាចុងក្រោយបាទសូមជម្រាបលា